រាបសួរបងបងជឿភាសាអីដែរបង ដាក់យាមឈុតមក ជាស្ដេចបងហាងខ្វេខ្វេកាទៀវស្នាដៃកូនខ្មែរយើងនេះមានតែដូចនំប៉័ងហុងកុងមានកាទៀវមានបាយមានអីចឹងណាបងអត់មានទេអឺយ៉ាបងយកអត់លក់ទេ នេះអត់លក់យាមឥឡូវសុំបើកភ្លេងឲ្យលឺនេះមកបើកខ្លាំងណាស់បើកអីធំហឹមយ៉ា លេងយើងបើកប៉ុណ្្នឹងអាចបងក្រកដភ្ញៀវគាត់ហូបកាហ្វេហូបកាទៀវព្រលឹមឡើងយើងមិនអាចទៅដងដាំងបានទេបងអានេះយើងព្រលឹមណាបងណា បើកប៉ុណ្ណឹងប៉ុណ្ណឹងភ្ញៀវមិនឡើងបើកខ្លាំងណាស់ភ្ញៀវវាឡើង មិនមែនបៀកាដិនមិនមែនផាប់មិនមែនក្លឹបទេបងអើមិនអាចទៅបើកកំឡងគេបានទេ ហេមិនមិនកុំមកនិយាយកុហកអញបើកអាភ្លើងវិលនេះមកភ្លើងវិលនេះអូវា ចាំបាច់បើកភ្លើងវិលទេអីបង បាទ បើបងខ្លួនឯងវិលខ្លួនឯងហ្នឹង វិលណាវិលណាហា បងដាក់ក្បាលហ្នឹងគេមកអាហ្នឹងលែងវិលហើយ លេងបាល់ភ្ញៀវអូនឯង បាទ ដឹងដឹងអស់អស់ខោហើយ បងណែបងបង បាទ អឺខ្ញុំមិនដឹងថាបងមកនេះចង់ភាសារបៀបម៉េចទេខ្ញុំមិនដឹងទេតែមនុយនៅក្នុងហាងរបស់យើងមានប៉ុណ្ណឹងហើយដែលភ្ញៀវក៏ចូលចិត្តញ៉ាំមានកាទៀវអឺសាច់ទាមានបាយមាន់បាយអីចឹងណាបងហើយនំប៉ាហុងកុងអីចឹងទៅ អានេះពីរកេះ free អីគេ free កាធីមួយ ថាមិនមែនបៀកាដិនទេបងយើងកន្លែងនេះបាយកាទៀវបាយពីពីកេះហ្វ្រីកាធាអីគេបងនេះសៃតមកពីយប់មកដាល់ពីយប់មកដល់ឥឡូវដឹងនេះ បាទមានតែបានដេកណាសុំក្បាលពពែជីច្រើនមក អូមានក្បាលពពែស៊ីឈွန်នេះទេបងអើយបាយចង់ហូបវែបាយចង់ហូបក្បាលហ្នឹងហូបទាំងថ្មិញឲ្យហូបថ្មិញ ដល់អូនឯងដែលស៊ីថ្មិញពពែ អត់មានទេបងហើយនិយាយលេងសើច និយាយលីសាច់មកអញច្វឹងហ្នឹង ខ្ញុំទៅមើលខ្ញុំទៅមើលតុកតុកផ្សេងទីបងមើលសិនចុះណាបងណា បាទបាទបាទ កោនឹងព្រឹកមកបែបនេះ បងហៅមុខម្ហូបកំងរួចរាល់នៅបង ជឿនេះម្ដងជាងយប់មិញទៀតឃើញហើយ បងកំងអីគេដែរបង មកមកអូនឯង ចាបងចង់កំងហ្នឹងចង់កំងរបៀបម៉េចដែរ មាននៅលើអូនឯងអ្នកប្រាប់ឯងចង់ប្រើក្បាច់អីចង់ប្រដេកឲ្យប្រឆាត់អីនៅលើអូនឯងដែរ បងខ្ញុំអត់យល់ទេបើចង់កំងដូចជាបាយឬមួយក៏កាទៀវឬមួយក៏នំប៉ាវ យកនំប៉ាវហ្នឹងបណ្ដោយយកនំប៉ាវមកគូហ្នឹងធំធំ ចាបងស្នូអីគេដែរបង ស្នូលទឹកដោះ ចាសម្រាប់នំប៉ាវហាងយើងមានស្នូទឹកដោះហើយបងមានតែស្នូសាសៀវស្នូសាច់ជ្រូកស្នូសាច់មាន់ហើយមានច្រើនទៀតបងបងអាចមើលនៅក្នុងមេនុយបានណា អាហ្នឹងមានសាសៀវទឹកដោះគោដែរ អត់មានបងបងមានតែសាសៀវទៅទេ មិនបាច់ចាំលាក់បាំងអីគេ លាក់បាំងអីគេដែរបង និយាយនៅប្រឆាត់ប្រឈៀងអីគេមកឯងនេះទៅថាមកជិលឲ្យវែងឆ្ងាយយកម៉ាន យកម៉ានអីគេបង នេះទៅមួយបងយកម៉ាន បងបាញ់និយាយមែននិយាយលេងហ្នឹង និយាយលេងនិយាយមែនមិញនិយាយមែនទេហ្នឹង បាញ់និយាយគេមកយល់បងហាងខ្ញុំគឺមានលក់តែម្ហូបបាយឬមួយក៏នំប៉ាវទេអត់មានលក់អីផ្សេងទេបាយចង់និយាយពីអី ដាក់ផ្លាកហ្នឹងគ្រាន់តែផ្លាកបាំងមុខទេខ្ញុំដឹងហើយខាងក្នុងរស់ស៊ីអីនិយាយមក មិនបង អស់ប្រមាណលោកអស់ប្រមាណយកប្រមាណ បងបាញ់និយាយគេមកយល់ និយាយរឿងតម្លៃខ្លួនឯងហ្នឹងយកប្រមាណទៅមួយបង តម្លៃខ្លួននេះគេបងហាងខ្ញុំអត់មានលក់អីទេខ្ញុំហាងខ្ញុំលក់ម្ហូប ហាងលក់ម្ហូបដែរបងឯងមិននិយាយថ្លៃគ្នាមកទៅប្រាប់មានណាគេដឹងទេ និយាយថ្លៃគ្នារបៀប ទោះដៃធ្ងន់ ហើយមានរឿងអីមកច្បាយភ្ញៀវចឹង បងមិនមកក៏និយាយគេមកយល់ទេនេះ បែប សួរតម្លៃខ្លួនតម្លៃអីមិន បងអាខ្ញុំមើលទៅថាអត់តំណថាកោកោមែនក ោ អូនផ្សេងខ្ញុំគេមានតម្លៃរបស់គេបងឯងមកមិនហ្នឹង ហ្នឹងហើយមានតម្លៃហ្នឹងថាទៅតម្លៃយកប្រមាណ អូនបាយខ្ញុំខាត់ណាអូនខ្ញុំនិយាយស្រួលបួលអូនបកកើតអត់មានប្តីឯម្ដងឯណា អូនខ្លួនខ្លួនហ្នឹងអត់មានប្តីហ្នឹងយកប្រមាណ អត់មានយកម៉ានម៉ានបងឯងនឹកបៀកាដិនមែនយកឯងនឹងការ៉ាអូខេមែនបងឯងបន្តថ្លៃនឹងកន្លែងហាងកាទៀវ ហាងកាទៀវ ខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាហាងគុយទាវមិនមែនបៀកាដិនមិនមែនផាប់មិនក្លឹបទេ ខ្ញុំមិនឆ្លៀកខ្លីមក ទៅបងកុំបាច់ឆ្ងល់នេះហាងគេគេសៀកពាក់បែបរឿងគេតែសំខាន់អត់មានទទួលសេវាកម្មតថ្លៃបែបហ្នឹងទេ ខ្ញុំមិនអត់ទេ ទៅបងខ្ញុំហៅបលីតែឥឡូវហ្នឹងទៅ ខ្ញុំនឹកគាត់បើដែរតើ ខ្ញុំដឹងបងឯងគ្រាន់បើបងឯងឋានៈណាក៏ដោយតែបងឯងមកធ្វើអញ្ចឹងមើងងាយប្អូនខ្ញុំឲ្យមកកោហាងខ្ញុំកាទៀវហ្នឹងអត់បានទេទៅបងទៅខ្ញុំមិនចង់នេះថាដេញទេតែបងឯងជើចុះបងឯងច្រឡំហាងហើយតែច្រឡំអានេះបៀកាដិនហើយ កាលឡើយចូលក៏បានដែរប៉ុន្តែសុំចូលទប់ទឹកមួយមកយកម៉ាន អត់យកលុយទេបងបងឯងជើញចុះហើយបងឯងទៅចុះអត់អីទេបង ឲ្យច្បាស់ចូលទប់ទឹកអត់មានយកលុយទេណា មានយកលុយទេមួយរៀលក៏យកដែរបងក្រោយណាបងជើញចុះនេះក្រោយ មកអូនជួយគ្រាបងទៅ អេប្រទេសផ្ដាស់អញ្ចឹង ប្រើដៃប្រើជើងអាហូតបាទ មនុស្សខ្លះនិយាយតែមាត់វាមិនស្ដាប់ អើតាអី កុំមកគៀហ្នឹងដើរតាមនេះមិនត្រង់ផ្លូវទេតែខំ ដាច់ទិសជើងអា អាប៉ែនេះថាកោកោមែន ហើយបងឯងទៅឲ្យចូលតុបទឹកមិនស្រួលកូនពេញហាងយើង អត់អីទេអូន ថៃមីងអី ខ្ញុំអត់សុខចិត្តទេលោកអើយលោកខ្ញុំនៅកំមុំព្រមចរិយខ្ញុំនៅក្មេងហេតុអីហេតុអីមកចង់បំពេញខ្ញុំ រឿងមិញហ្នឹងវាមិនមីងថៃ ខ្ញុំកំពុងតែអង្គុយអូនអើយស្រាប់តែមករូបខោមកផ្ទាំងមកពេញមុខខ្ញុំនេះ ហើយយកមើលឃើញចឹងមិនក៏មិនត្រង់ យីត្រង់ស្អី ត្រង់អាម៉េចមកឲ្យគាត់ត្រង់អាម៉េច អើយមកជីវិតខ្ញុំខ្ញុំមិនដែលឃើញរបស់របរប្រុសប្រុសទេលោកអើយខ្ញុំហ៊ានណាស់ ណាស់ហ្នឹងអត់ដែលឃើញទេ ស្អីចំណាស់ហ្នឹងអីចង់និយាយថាម៉េចថាខ្ញុំចាស់ហ៎ គុំណាស់ហ្នឹងអត់ចាស់ទៀតជ្រួញណាហ្នឹង ញ៉េមើលមិនឃើញជ្រួញ គុំដូចខោហើយអត់ជ្រួញទៀត ខ្ញុំអត់សុខចិត្តទេតែហៅប៉ូលីសមកខ្ញុំប្តឹងហើយ នេះកុំឲ្យវែងឆ្ងាយអីកុំឲ្យមានរឿងដល់ហាងខ្ញុំគាត់ស្វឹងទេគាត់ត្រេតហើយមានអាចទៅប្រកាន់គាត់ វងដែរ អីមិនទៅច្រឡំចូលបន្ទប់ទឹកស្រីមកបងឯង នេះប្រុសឡា ប្រុសអី ប្រុសស្អីបន្ទប់ទឹកស្រីឲ្យសុទ្ធសាធមកខ្ញុំអស់ទៅមើលម្ដងទៀតចង់ដឹងស្អីក៏ប្រុស អត់អីទេមីងជឿខ្ញុំមីងខ្ញុំសុំព្រោះឥឡូវខ្ញុំសុំសាពះក្នុងនាមខ្ញុំជាម្ចាស់ហាងណាកុំវែងឆ្ងាយអីមីងអត់អីមីងជឿទៅភាសាអីនៅក្នុងចឹងណា ឥឡូវខ្ញុំយល់យកដល់ណែចុះតែម្នាក់នេះខ្ញុំនៅតែក្តៅអត់បានទេខ្ញុំប្រាប់ឲ្យហើយ ឥឡូវបើថាមីងមិនសុខចិត្តចេះទៅមិញមីងឃើញរបស់គាត់មែនទេ អូយមកផ្ទាំងអាងឹតឆឹងហ្មង ឥឡូវបើថាមិនសុខចិត្តឲ្យស្មារភាពមីងឲ្យគាត់ឃើញរបស់មីងវិញទៅ អូនអូនមកយអញបងចវងក៏អួតងាប់ឡើយ អត់អីចឹងមីងទៅមីងជឿចូលហាងឲ្យពូទៅមីងជឿចូលហូបទៅទៅបានកុំនិយាយញ៉ៃកុំកោខ្ញុំទៀតឲ្យរឿងច្រើនណាស់ទៅ ណាស់ហ្នឹងក៏ប្រកាន់ម៉ែ មីងជាងកំងអីភាសាអីទឹកអជាក់ជាក់អីចឹងណាកុំឲ្យខឹងទៀត ដាក់អឺមីផ្លូវទៀមចានមកខ្ញុំហូបហ្នឹងហើយកុំភ្លេចណាខ្ចប់នំប៉័ងហុងកុងឲ្យមីង10មកយកទៅផ្ញើអ្នកផ្ទះ ឃើញអាសាខ្ចប់រហូតតែត្រូវមាត់ឯយ៉ាងនឹងប៉ាហុងកុង ព្រោះអីឆ្ងាញ់ព្រោះតែឆ្ងាញ់ហ្នឹងហើយបានខ្ចប់រាល់ថ្ងៃហ៎ហើយថ្ងៃការកូនខ្ញុំថ្ងៃ7ហ្នឹងក៏ខ្ញុំដាក់នំប៉័ងហុងកុងទទួលភ្ញៀវដែរ អញ្ចឹង ហ្នឹងហើយ អីលយម៉េះ អីនំប៉័ងគេឆ្ងាញ់ ការកូនមួយណានោះដាក់សិននំប៉ាហុងកុងឲ្យភ្ញៀវភាសាទៀត កាអានោះ អាមួយណា អានោះ កូនមានប្រេងហ្នឹង ហ្នឹងហើយ អេអាហ្នឹងឥឡូវស្អាតណាស់មីងពីទូចមើលអត់បានយល់ទេដល់ពេលឥឡូវឡើងពោះសង្ហាស្អាតមីងសំណាងបានកូនស្អាតចឹងអូនណែដាក់នំប៉ាហុងកុងយកឲ្យមីង10ណាចាំដាក់ចម្រោះមី ដាក់ចម្រុះមក យកអាស្នូចម្រោះឲ្យគាត់មកអូន ចាបង បាទនេះណាមីងហើយហើយខ្ចប់អីអ្នកមីងកាទៀវមកឥឡូវហើយ កាទៀវក៏ញ៉ាំនំប៉័ងក៏ញ៉ាំ ក៏ទៅហៅតែនំប៉័ងហុងកុងយើងឆ្ងាញ់ណា